ខ្ញុំសូមអនុញ្ញាតជម្រាបដែរថាដំណើរទស្សនកិច្ចអាជីវកម្មទៅខេត្តកោះកុងនេះគឺជាកម្មវិធីដែលបានរៀបចំដោយសភាពនៃកម្មលើកទី2កម្មវិធីរៀបលើកទី1យើងបានរៀបចំដំណើរទស្សនកិច្ចអាជីវកម្មទៅខេត្តបាត់ដំបងប្រកបដោយជោគជ័យនិងផ្លែផ្កាធំធេងដែលយើងពេលនោះយើងទទួលបានសមិទ្ធផលដែលបងប្អូនអាជីវករនៅខេត្តបាត់ដំបងមួយចំនួនអាចណែនាំផលិតផលរបស់គាត់ទៅដល់ផ្សារទំនើបដែលគាត់មានសាខានៅទូទាំងប្រទេសតែម្ដងតាមរយៈចំនួនតាមរយៈទស្សនកិច្ចអាជីវកម្មដែលសភាពនៃកម្មបានរៀបចំនេះចាស់ស្ដែងទៅរាជរដ្ឋាភិបាលដែលមានសម្ដេចអធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីលោកបានដាក់អតិភិបជាសំខាន់នៅក្នុងការអភិវឌ្ឍមួយក្នុងចំណោមអតិភិបសំខាន់នោះគឺការអភិវឌ្ឍសេដ្ឋកិច្ចជាពិសេសគឺផ្ដោតទៅលើការអភិវឌ្ឍនិងការជំរុញសហគ្រាសធុនតូចនិងមធ្យមក្នុងស្រុកនិងផលិតកម្មក្នុងស្រុកតែម្ដងហើយដូចនេះហើយសម្ដេចនាយករដ្ឋមន្ត្រីលោកតែងតែផ្ដាំផ្ញើដល់អ្នកអង្គការគិតមេងប្រធានសភានៃកម្មកម្ពុជាក៏ដូចជាសមាជិកសមាជិកានៅថ្នាក់ដឹកនាំនៃសភានៃកម្មកម្ពុជាទាំងអស់ឲ្យយកចិត្តទុកដាក់នៅក្នុងការលើកស្ទួយអាជីវកម្មក្នុងស្រុករិះរកវិធីកម្មវិធីយ៉ាងណាយន្តការយ៉ាងណាដើម្បីធ្វើម៉េចជំរុញឲ្យអាជីវកម្មក្នុងស្រុកជាពិសេសសហគ្រាសខ្នាតតូចនិងមធ្យមនេះមានភាពរឹងមាំត្រូវបានគេទទួលស្គាល់អាចបង្កលទ្ធភាពនៅក្នុងការប្រកួតប្រជែងកាទីផ្សារក្នុងស្រុកទាំងទីផ្សារអន្តរជាតិដើម្បីឆ្លើយតបទៅក្នុងគោលបំណងនេះហើយសភានៃកម្មគឺជាសេនាធិការមួយរបស់រាជរដ្ឋាភិបាលបាទក្នុងការជំរុញការងារទាំងអស់នេះហើយនេះហើយបានអ្នកអង្គការគិតមេងប្រធានសភានៃកម្មកម្ពុជាស្របតាមគោលការណ៍ណែនាំនិងប្រសាសន៍ណែនាំរបស់សម្ដេចបវរធិបតីហ៊ុនម៉ាណែតគឺអ្នកអង្គការគិតមេងបានដាក់គោលការណ៍នេះមកអគ្គលោកអគ្គនាយកសភានៃកម្មកម្ពុជាលោកញ៉ាងងួនមេតិចលោកជំទាវអគ្គរងបងមុនបាទនិងផ្នែកពាក់ព័ន្ធនៅក្នុងសភានៃកម្មនេះគឺដើម្បីរុញរៀបចំកម្មវិធីនេះអញ្ចឹងហើយបានលោកអគ្គនាយកក៏ដូចជាលោកសេអគ្គនាយករងនេះបានប្រឹងប្រែងណាស់នៅក្នុងការព្យាយាមគៀងគរដូចជា KE សហគមន៍ខ្មែរគៀងគរអ្នកឧបត្ថម្ភធនាគារ Wing ខាងសហធនាគារ SME Bank បាទនិងអ្នកឧបត្ថម្ភជាច្រើនទៀតពួកគាត់បានប្រឹងប្រែងណាស់ដើម្បីគៀងគរទាំងអស់នេះដើម្បីបានទៅជាទុនមួយចំណែកដើម្បីគ្រប់គ្រងនៅក្នុងកម្មវិធីនេះហើយមួយចំណែកទៀតគឺគៀងគរអ្នកចូលរួមដើម្បីធ្វើម៉េចឲ្យកម្មវិធីនេះបានប្រព្រឹត្តជោគជ័យហើយកម្មវិធីដែលយើងចុះទៅនេះມັນខុសអីនឹងផែនទីបង្ហាញផ្លូវទេបាទខ្ញុំសួរថាខ្ញុំផ្ទាល់ខ្ញុំបានមើលទីតាំង6 7ទីតាំងដែលសភានៃកម្មនឹងនាំបងប្អូនទៅទស្សនកិច្ចនេះខ្លួនខ្ញុំផ្ទាល់ខ្ញុំមិនដែរបានទៅទេបាទខ្លួនខ្ញុំផ្ទាល់ខ្ញុំមិនដែរបានទៅទេអញ្ចឹងហើយបានដំណើរទស្សនកិច្ចនេះវាដូចផែនទីអាជីវកម្មអញ្ចឹងបាទផែនទីអាជីវកម្មយ៉ាងម៉េចគឺសម្រាប់នាំយើងទៅដល់កន្លែងណាដែលយើងគិតថាវាមានប្រយោជន៍សម្រាប់យើងហើយខ្ញុំជឿថាបើខ្ញុំមើលនេះសាប់មានប្រយោជន៍កម្មវិធីនេះបើរៀបកាលពីឆ្នាំ2011 2012បានន័យថាត្រឡប់ទៅ3 14ឆ្នាំមុនខ្ញុំសប្បាយចិត្តជំនាន់នោះខ្ញុំបញ្ជាក់ថាខ្ញុំធ្វើការនៅរោងចក្របង្គាកែឆ្នៃបង្គាមួយនៅខេត្តកំពង់សោមបាទហើយពេលនោះគឺយើងលំបាកណាស់នៅក្នុងការរកប្រភពបងប្អូនថាចង់ទិញបង្គាហូបអត់ប្របាយលើបងប្អូនចង់ទិញបង្គាហូបខ្ញុំគិតថាបងប្អូនអត់ប្របាយបងប្អូនទៅផ្សារនៅកំពង់សោមទៅផ្សារនៅអីទិញបានទេតែបើបងប្អូនគិតថាចង់ទិញបង្គាកែច្នៃ5តោន3តោន10តោន
ឆ្លើយមកថាទៅទិញនៅណាបាទសូមបើបងប្អូនសារព័ត៌មានមិនប្រកាសថាអាចឆ្លើយនោះថាទិញនៅណាខ្ញុំខ្លួនឯងខ្ញុំប្រើពេលមួយឆ្នាំចំនួននោះទំរំអាចរកឃើញណាកន្លែងណាដែលអាចទិញបគាបានមួយតោនទៅមើលទាំងទូទៅមើលទាំងអីបានយើងដឹងថាតើការដែលគេលក់បគានឹងលក់របៀបម៉េចបាទយើងអាចប្រមូលទិញមកពីយ៉ាងម៉េចបានយើងគិតស្រួលទេណាយើងគិតថារោងចក្រមានតែមួយខ្វះអីបគាមកកំពុងសោមបាទឆ្នេរយើងរាប់រយគីឡូម៉ែត្រឬអីប្របាក់ទិញបគាដល់បងប្អូនចុះទៅទិញបាទបងប្អូនពេលដែលយើងចុះទៅទិញមកយើងដឹងថាតើអាប្រព័ន្ធនៃការចែកចាយនឹងវារបៀបម៉េចហើយដល់ពេលយើងអត់ដឹងទៅនាំតែយើងរកឃើញរោងចក្រចង់ឲ្យលុបបាត់ហ្នឹងព្រោះទិញអត់បាននេះជារឿងពិតមែននិយាយលេងអញ្ចឹងឯងបានខ្ញុំឃើញដំណើរទស្សនកិច្ចនេះដោយផែនទីបង្ហាញផ្លូវអញ្ចឹងឯងបានខ្ញុំលើកទឹកចិត្តឲ្យបងប្អូននៅក្នុងវិស័យពាក់ព័ន្ធបាទវិស័យពាក់ព័ន្ធបងប្អូនអាចមើលថាតើដំណើរទស្សនកិច្ចនេះទៅកន្លែងណាខ្លះហើយបងប្អូនថាអានេះកន្លែងដែលបងប្អូនកន្លងមកដែលយើងមិនទាន់បានដឹងយើងគួរតែទៅមើលបាទយើងគួរតែទៅមើលហើយខ្ញុំជឿថាបងប្អូនខ្លះប្រហែលជាដឹងកន្លែងទិញអីវ៉ាន់នៅបរទេសហ្នឹងច្រើនជាងកន្លែងទិញអីវ៉ាន់នៅស្រុកខ្មែរទៅទៀតបាទដោយហេតុអីដោយសារតែគេបានរៀបចំមុនយើងគេបានរៀបចំកម្មវិធីដូចយើងអញ្ចឹងគេអញ្ជើញខ្មែរយើងទៅស្រុកគេច្រើនដងយើងចំណាយលុយទៅស្រុកគេយើងស្គាល់កន្លែងស្រុកគេអញ្ចឹងបាទឥឡូវសភាពនៃកម្មគឺដាក់កម្មវិធីនេះនៅស្រុកខ្មែរម្ដងដើម្បីឲ្យបងប្អូនមិនមែនតែក្នុងស្រុកទេបងមុនក៏គាត់មានអញ្ជើញខាងភាគីបរទេសមួយជ្រុងដើម្បីឲ្យគាត់មកមើលថាយើងមានសកម្មភាពផលិតអីខ្លះយើងមានសកម្មភាពតើដែលគាត់អាចមើលទៅគាត់ឃើញបានដោយការទៅបាត់ដំបងមានខាងថៃគាត់មកចូលរួមដោយសារព្រំដែនជាប់គ្នាអញ្ចឹងក៏វាមានការជោគជ័យនៅក្នុងការដែលគាត់មកមើលគាត់ឃើញថាអូអានេះគាត់អាចដឹងអញ្ចឹងគាត់ចាប់ដើមធ្វើការបញ្ជាទិញគាត់ចាប់ដើមវាអញ្ចឹងអញ្ចឹងអានេះមិនខ້ອຍនឹងផែនទីបញ្ជាផ្លូវទេបាទហើយយើងវាយ Google វាអត់ចេញទេហើយជួនកាលកន្លែងមួយចំនួនទោះជាយើងដឹងហើយក៏យើងអត់អាចចូលបានព្រោះយើងមានតែយើងមានភារកិច្ចឲ្យទៅចូលយើងទៅសុំគេចូលគេអត់ស្គាល់យើងថាតើគេអាចឲ្យយើងចូលអត់បានអញ្ចឹងអានេះគឺជាគោលបំណងធំបំផុតហើយខ្ញុំជឿថាគោលបំណងនេះនឹងផ្ដល់ផ្លែផ្កាច្រើននឹងផ្ដល់ផ្លែផ្កាអញ្ចឹងឯងបានខ្ញុំលើកទឹកចិត្តថាធ្វើម៉េចកម្មវិធីនេះគឺយើងត្រូវផ្សព្វផ្សាយឲ្យទូលំទូលាយបាទទូលំទូលាយប៉ុណ្ណាគឺអ្នកដែលបានចូលរួមទទួលបានផលចានោះពូសាភិកម្មអត់មានចំណេញផ្នែកហិរញ្ញវត្ថុទេការងារនេះគឺសាភិកម្មដើរតួជាអ្នកសម្របសម្រួលតែម្ដងបាទមានសាភិកម្មទទួលបានតែ2ទេបើមិនខាតគឺរួចដើមតែប៉ុណ្ណឹងឯងអត់មានចំណេញអីក្រៅពីលើសហ្នឹងទេអត់មានចំណេញកប់កោកម្មវិធីនេះកើតទៅជាអ្នកមានទៅបានទេសុំតែមករួចខ្លួននេះកុំឲ្យតែទៅដល់បងប្អូនរិះគន់បងប្អូនអីទៅគឺបានចឹងបានថាមានតែចាញ់ហើយចាវឯកម្មវិធីនេះសម្រាប់យុវនីកម្មអត់មានឈ្នះឯងចឹងណាបាទបើយើងនិយាយឲ្យចំទៅមិនហែនចាំថានេះទេប៉ុន្តែលើកនេះយើងរើសកោះកុកហ្នឹងហើយកន្លងមកយើងធ្លាប់រើសបាត់បងយើងធ្លាប់រើសតែដូចជាបៃលិនដែរនិយាយឃើញទៅប៉ុន្តែតាំងពីឆ្នាំ2020មុនកូវីដអើក្រោយកូវីដបន្តិចអីហ្នឹងហើយអានឹងជាការ scale មួយយើងសាក់ឡងប៉ុនកោះកុងនេះយើងចង់រៀបនឹងឲ្យបានទូលំទូលាយបន្តិចដោយសារបន្ទាប់ពីសម្ដេចបបធិបតីហ៊ុនម៉ាណែតលោកនេះហ្នឹងលោកចង់ភុះខាង SME ហ្នឹងឲ្យវារីកចម្រើនខ្លាំងពីព្រោះជាទូទៅSME មិនមែនថាតែកម្ពុជាយើងទេទោះបីគ្រប់ប្រទេសអាល្លឺម៉ង់ក៏ដោយឬមួយបារាំងក៏ដោយឬមួយណាក៏ដោយ SME គឺសំខាន់ដើម្បីទ្រទ្រង់អាកម្ដានសេដ្ឋកិច្ចរបស់ជាតិគេក៏ដូចជាយើងហើយយើងចាក់គោលវិស័យរបស់សម្ដេច
ថាបដីលោកមានចក្ខុវិស័យហ្នឹងហើយអ្នកអង្គការក៏គាត់យកអាការណែនាំហ្នឹងមកដើម្បីរៀបចំអញ្ចឹងអាការងារនេះគឺជាការងារមួយដែលអ្នកអង្គការលោកទទួលពីសម្ដេចថាបដីដើម្បីរៀបចំធ្វើម៉េចឲ្យខាង SME យើងហ្នឹងរីកចម្រើនឲ្យបានឆាប់រហ័សអានឹងបើនិយាយចំទៅហើយកោះកុងវាមានសក្តានុពលច្រើនពីព្រោះខេត្តដែលជាប់នឹងមាត់សមុទ្រតាមការរំពឹងទុកគឺបើនិយាយជាពិសេសវាទំតែបង្កើតនៃកំពង់ផែទឹកជ្រៅក៏ដូចជាអរិញតំបន់សេដ្ឋកិច្ចពិសេសហ្នឹងវាមានតាំងពី airport តាំងពីអីគឺល្អសម្រាប់ការដឹកជញ្ជូនតាមកប៉ាល់ហោះឬមួយក៏ស្អីសពបែបយ៉ាងត្រង់ហ្នឹងឯងបានជាយើងគិតថាយើងនឹងសាកល្បងដើម្បីធ្វើទៅខាងខេត្តកោះកុងហ្នឹងគឺការជ្រើសរើសហ្នឹងគឺដូចណែបងប្អូនមើលទៅឃើញអញ្ចឹងដែរថាទៅនេះគឺបើនិយាយសំខាន់ទៅយើងមានបងអំពីអាដែលហេដ្ឋារចនាសម្ព័ន្ធយើងដូចជារៀបចំបានគ្រប់គ្រាន់ហើយដើម្បីធ្វើដំណើរការយើងហ្នឹងឯងប៉ុន្តែមិញហ្នឹងលោកអញ្ញាលំទជាតិមានប្រសាសន៍ឲ្យថាបើធ្វើហ្នឹងតាំងពី2011អីមកអាហ្នឹងវាល្អជាងឥឡូវផងបើការពិតទៅយើងពេលហ្នឹងយើងវាអត់តតបានមានស្ថានភាពដូចសម្ងៃបើនិយាយទៅឥឡូវនេះយើងមានលទ្ធភាពច្រើនដែលយើងអាចប្រមូលផ្ដុំបងប្អូនទាំងអស់ហើយយល់ដឹងច្រើនបើនិយាយទៅខ្ញុំចង់និយាយថាការដឹងឮការចេះដឹងនឹងគឺវាមានដល់កម្រិតមួយដែលយើងអាចរៀបចំទៅបានល្អអញ្ចឹងហើយបានជាយើងត្រូវរៀបចំធ្វើការងារហ្នឹងហើយដោយសារមានការណែនាំពីសម្ដេចថាបដីផងអាហ្នឹងជាការមួយដែលធ្វើឲ្យកិច្ចការហ្នឹងធ្វើដំណើរទៅបានល្អបន្តិចដែរនិយាយឃើញទៅហ្នឹងហើយ Thank you.